តាយ៉ាឡៃនឹងបាទសូមជួយដោះស្រាយការងារនេះសិនទៅបងហើយជាប្រធានគណៈសូមជួយពួកខ្ញុំនេះនឹងមិនប្រែទៅលក្ខណៈរបស់គណៈបកទៀតបាត់ជាទីក្នុងទៀតនឹងជាមានដកពួកខ្ញុំបាននេះការបកស្រាយយ៉ាងម៉េចបាទបកទៅតាមអារម្មណ៍ទៀតបើសិនជាយើងកំពុងតែតវ៉ាអញ្ចឹងហើយដល់ពេលដល់អាដាមហើយដល់ពេលឃើញការតវ៉ាអញ្ចឹងហើយយើងអត់ចូលមកសម្របសម្រួលដើម្បីដោះស្រាយសិនទៅมันบาดจะเรียบสัวไอจะดำลูกจำเตียวอ่ะลูกลูกใส่ถึงอ่ะเบอร์สันตาการน้องเนียมขยมเจอองบอชนอดมุยบาดให้เบอร์สันตาไอจะดำลูกเทียนอัดเมียนปัญหาอัดโจลหมดดอกไรหรือก็อัดจังโมสำรับสำรวนเตបានតែនៃថាឯកឧត្តមរៀនបានទៀបបំផុតហ្នឹងហើយទៀបជាងខ្ញុំទៀតបាទអញ្ចឹងណាហ្នឹងហើយខ្ញុំចង់អើយខ្ញុំជាអង្គរបស់ឆ្នោតសូមឲ្យឯកឧត្តមគិតបើលោកចង់ដឹងកុំតន់និយាយទៀបតែនិយាយឡើយទេរត់មកភាគរយមើលភាគរយនៃការចូលរួមនឹងអ្នកមិនចូលរួមអបញ្ញត្តិអីម៉េចចូលរួមពីនេះចូលសួរពីនេះណាណាឥឡូវចង់សួរទៅវិញសង្ឃឹមប្រហែលជារយសម្រាប់បេក្ខជនប្រសិទ្ធិភាពទី4ហើយនៅក្នុងនោះយើងមើលមកមានអង្គរបស់ឆ្នាំប្រហែលរូបហើយនៅខាងក្រៅនោះណាខាងក្នុងយើងជួយរបស់ជាតិរដ្ឋទេបើនៅខាងក្រៅនេះណាហើយបើមានការសម្របសម្រួលគំជឿគំជឿទៅអ្នកដែលទៅជាតិទៅស្គាល់ណាជាស្ដែងនៅជាស្ដែងអង្គរបស់ឆ្នាំនោះត្រូវទៅហើយស្នូលទីតើបាទបាទអង្គរបស់ឆ្នាំនោះចូលទៅចូលទៅបាទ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 ខ្ញុំនឹងកបឆ្នោតជូនគណៈបកភ្លឹងទី
ត់ឲ្យគណៈបកណាមួយដែលធ្វើយើងបញ្ចប់តា